ប្រទេសចិនបានធ្វើការលុកលុយយ៉ាងធំបំផុតទៅជិតកោះតៃវ៉ាន់និងប្រទេសជប៉ុនជាសាអឯកទេសសាងសង់ផ្ទះត្រជាកម្មទទួលសាងសង់ទូទាំងប្រទេសបើចង់បានផ្ទះត្រជាកម្មប្រកបដោយស្តង់ដារគុណភាពបច្ចេកទេសសម័យទំនើបសូមទំនាក់ទំនងតាមលេខទូរស័ព្ទ0773 2030 0673 89 80 ការ៉េ9 ប្រទេសចិនបានបញ្ជូនយន្តហោះចំនួន 41 គ្រឿងឆ្លងកាត់ខ្សែបន្ទាត់មធ្យមនៃច្រកសមុទ្រតៃវ៉ាន់ដែលជាការលុកលុយដ៏ធំបំផុតរបស់ខ្លួនចូលទៅក្នុងតំបន់ការពារដែនអាកាសរបស់តៃវ៉ាន់ក្នុងរយៈពេលប្រមាណខែថ្មីៗនេះខណៈដែលទីក្រុងប៉េកាំងបង្កើនកិច្ចប្រឹងប្រែងដើម្បីធ្វើឲ្យប្រតិបត្តិការយោធាជ្រៀនពៀនក្លាយជារឿងធម្មតានៅជុំវិញកោះនេះ ការលុកលុយត្រូវបានធ្វើឡើងដោយយន្តហោះចម្បាំងជេដប់ជេ11ជេ16និងSU-30ចំនួន41គ្រឿងយន្តហោះលបាតដែនអាកាសវ៉ៃ8គ្រឿងយន្តហោះប្រមានទុកជាមុនKJ-600ក៏ដូចជាC-84និងយន្តហោះយោធាគ្មានមនុស្សបើក WZ-7ប្រភពបានបន្ថែមថាយន្តហោះចិនសរុបចំនួន76គ្រឿងត្រូវបានគេប្រទះឃើញនៅជុំវិញកោះនេះហើយថាយោធារបស់តៃវ៉ាន់បានឆ្លើយតបដោយភារកិច្ចប្រយុទ្ធជាមួយយន្តហោះលបាតតាមអាកាសនាវាកងទ័ពជើងទឹកនិងប្រព័ន្ធមីស៊ីលនៅលើដី យោងតាមយោធារបស់ប្រទេសចិនជើងហោះហើរដែលជាផ្នែកមួយនៃអ្វីដែលគេហៅថាសមយុទ្ធកងទ័ពជើងទឹកដោយក្រុមនាវាផ្ទុកយន្តហោះចិននៅប៉ាស៊ីហ្វិកខាងលិចជិតប្រទេសជប៉ុនបកគមនីដែលកំពុងកាន់អំណាចរបស់ប្រទេសចិនចាត់ទុកកោះតៃវ៉ាន់ដែលជាកោះគ្រប់គ្រងតាមបែបប្រជាធិបតេយ្យដែលមានចំនួន 94 លានអ្នកជាផ្នែកនៃទឹកដីរបស់ខ្លួននិងបានបដិញ្ញាជាយូរមកហើយថានឹងបង្រួបបង្រួមកោះនេះជាមួយនឹងចិនដីគោកដោយបង្ខំប្រសិនបើចាំបាច់ ភាពតានតឹងជុំវិញកោះតៃវ៉ាន់បានកើនឡើងគួរឲ្យកត់សម្គាល់នៅក្នុងឆ្នាំនេះជាសាអឯកទេសសាងសង់ផ្ទះត្រជាកម្មទទួលសាងសង់ទូទាំងប្រទេសបើចង់បានផ្ទះត្រជាកម្មប្រកបដោយស្តង់ដារគុណភាពបច្ចេកទេសសម័យទំនើបសូមទំនាក់ទំនងតាមលេខទូរស័ព្ទ0773 2030 0673 89